បាទនេះ promotion ពិសេសសម្រាប់ iPhone 11 Pro Max 256GB ពណ៌មាសបញ្ចុះតម្លៃជូនសម្រាប់បងប្អូនទាំងអស់គ្នាបាទជួយចុច like ចុច share មួយបាទ promotion lay long ជូនតែម្ដងប្រភេទនេះគឺជាប្រភេទអវ៉ាន់នៅថ្មីតែម្ដងមិនទាន់មានការប្រើប្រាស់ហើយទេសូម្បីតែកញ្ចក់សម្បកទូវាគឺនៅថ្មី 100% 256GB 11 Pro Max បាទបងប្អូនថ្មីថ្មីណាស់ទៅតែចូលទេបាទ লাই ឡុងជូន লাই ឡុងជូនបងប្អូនចង់បានជួយមើលផ្ទាល់ជាមួយនឹងការបញ្ចុះតម្លៃពិសេសបាទនៅហាង Mind Tech Smartphone ដែលមាន promotion ជូនសម្រាប់ពួកបងប្អូនបាទចង់បាន comment ម្នាក់មួយ add Telegram ម្នាក់មួយសម្រាប់តម្លៃ 256GB iPhone 11 Pro Max បងប្អូនក៏អាចចាក់សួរបានជាមួយនឹងការបញ្ចុះតម្លៃនៅហាង Mind Tech Smartphone ហើយជឿនមើលដល់ហាងផ្ទាល់នឹងមានការបញ្ចុះតម្លៃបន្ថែមហើយកុំភ្លេច add Telegram សួរនៅតម្លៃ promotion iPhone 11 Pro Max 256GB ដែលមានតម្លៃពិសេសជូនតែម្ដងរកាជាវអាចសាក់ជួបានអាច promotion ជូនបានសម្រាប់បងប្អូនទាំងអស់គ្នាបាទនេះគឺជាប្រភេទពណ៌ថ្មីតែម្ដងបាទនេះគឺមួយទៀតគឺ Midnight Green បាទអូបងបាទថ្មីមែនទែនបងប្អូនហែកថងវិញអូអត់ទាន់មានអ្នកប្រើទេបាទម៉ាសិននេះគឺគេហៅថាម៉ាសិនដែលយើងអាចធ្វើថ្មីប្រអប់ប៉ុន្តែយើងអត់លក់ទេយើងលក់មកទឹកបាទហើយលក់ lain long បញ្ចុះជូនទាំងអស់គ្នាទៀតបាទសម្រាប់ត្រូវការអាចសាក់ជួបានការបញ្ចុះតម្លៃនៅហាង Magnetic 11 Pro Max បាទ Midnight Green 256GB ពណ៌ខ្មៅពណ៌សពណ៌គោពណ៌មាសតម្លៃតាមពណ៌តម្លៃតាមទំហំ Memory 256GB ចង់បាន Memory ធំអាចអញ្ជើញមើលនៅហាង Magnetic បាន11 Pro Max ស្អាតដូចថ្មី